ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចម្រើនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យជួបតែសុខចម្រើនថ្ងៃនេះដែរលោកគ្រូសូមជូនហោរាសាស្ត្រសម្រាប់ថ្ងៃប្រហោះ2រោចខែផលគុណឆ្នាំម្សាញ់ស័កស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី5ខែមិនិនាឆ្នាំ2026សម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំជូតធាតុទឹកពងទេវតាប្របើគុណគូទៅតាមជើងលេខនិងមើលតម្រាសាសនៅក្នុងថ្ងៃនេះដែរគឺថារាសីឡើងខ្ពស់ត្រដែតអ្វីត្បិតតែសពថ្ងៃនេះសេដ្ឋកិច្ចមិនថាទាំងនៅក្នុងគ្រួសារមិនថាសេដ្ឋកិច្ចក្នុងសង្គមមានសភាពហាក់បីដូចជាមិននឹងណប៉ុន្តែលោកអ្នកក៏រស់នៅប្រកបដោយភាពសុខដុមរមនាបើនិយាយពីបញ្ហាលុយកាក់សម្រាប់អស់លោកអ្នកគឺមានលុយកាក់គ្រប់គ្រាន់សម្រាប់គ្រប់គង់នៅជីវភាពគ្រួសារមានលុយមានកាក់គ្រប់គ្រាន់សម្រាប់ទិញរបស់របរប្រើប្រាស់ជាប្រចាំនិងជាពិសេសមានលុយកាក់សម្រាប់ទិញរបស់ដែលជាទីពេញចិត្តផងដែររបស់ជាទីពេញចិត្តហ្នឹងអាចជាឡានជាម៉ូតូឬរបស់ស្អីផ្សេងៗអញ្ចឹងទៅហើយចំពោះរឿងការងារសម្រាប់អស់លោកអ្នកដែលមានការងារជាប្រចាំការងាររបស់អស់លោកអ្នកមានលំនឹងលោកអ្នកអាចទទួលបាននូវការដំឡើងប្រាក់ខែជាពិសេសលោកអ្នកអាចនឹងទទួលបាននូវការដំឡើងថរណស័ក្តិនិងមួយវិញទៀតចំពោះការធ្វើបំលាស់ទីកន្លែងការងារអាចនឹងមានលទ្ធផលល្អសម្រាប់អស់លោកអ្នកសម្រាប់លោកអ្នកដែលលក់ដូរឬធ្វើជំនួញគឺមានឱកាសថ្មីច្រើនដោយមុនស្នេហ៍សម្ដីនិងទឹកមុខរបស់លោកអ្នកធ្វើឲ្យដៃគូសហការមានជំនឿចិត្តរកស៊ីជាមួយតែម្ដងបាទដែលអាចប្រកបដោយផ្លែផ្កាយ៉ាងរលូនទៅមុខផងដែរបាទហើយចំពោះស្ថានភាពគ្រួសារលោកអ្នកហាក់មានសភាពអែមល្ហែមខ្លាំងណាស់ថ្ងៃនេះលោកអ្នកមិនមានការទាស់ទែងអ្វីនោះទេជាមួយដៃគូរបស់លោកអ្នកហើយការធ្វើដំណើរទីចិត្តទីចៃក្តីជាមួយនឹងក្រុមគ្រួសារគឺប្រកបដោយសេចក្តីសុខសុវត្ថិភាពនិងមានភាពរីករាយក្រៃលែងហើយចំពោះបញ្ហាសុខភាពលោកអ្នកគួរត្រូវតែប្រុងប្រយ័ត្នជំងឺកាពះថ្លើមរំរងនោមអីហ្នឹងត្រូវប្រយ័ត្នឬការហូបចុកហើយជាពិសេសគឺត្រូវចេះទៅពិនិត្យសុខភាពបាទព្រោះសម័យកាលនេះទៅគឺសុខភាពវាជាចម្បងវាអាចដោយសារតែគេគិតសុខភាពខ្លាំងដោយសារឥឡូវហ្នឹងគឺសុខភាពយើងមានភាពទន់ជ្រាយច្រើនងាយនឹងបង្កើតជំងឺថ្មីដែលវាតាមលើចំណីអាហារផ្សេងចឹងទៅបាទដោយសារតែយើងពីមុនមកយើងហូបរបស់គេច្រើនអញ្ចឹងវាអាចមានបញ្ហាហ្នឹងចូលមកបាទហើយសម្រាប់ថ្ងៃនេះដែរលេខសំណាងរបស់អស់លោកអ្នកហ្នឹងគឺមានលេខ3លេខ4និងលេខ9ហើយនឹងលេខគូមានដូចជាលេខ34លេខ49ពណ៌ដែលនាំសំណាងគឺពណ៌ក្រហមពណ៌បៃតងនិងពណ៌ស្វាយហើយទិសដែលនាំសំណាងនោះគឺទិសខាងកើតទិសខាងត្បូងនិងទិសឦសានបាទសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរាសីថ្ងៃនេះល្អបង្គួរអាចចាត់ទុកថាល្អអញ្ចឹងថ្ងៃនេះមិនជាបញ្ហាអីប្រហែលទេសំខាន់ចេះធ្វើបុណ្យធ្វើទានឲ្យសមជាមួយនឹងឆ្នាំយើងជាឆ្នាំដែលគួរតែធ្វើបុណ្យគួរតែសន្តោសដល់មនុស្សជុំវិញខ្លួនដើម្បីទាញលាភសក្ការៈមកដាក់ខ្លួនដើម្បីតោងរាសីឲ្យឡើងអញ្ចឹងទៅអញ្ចឹងថ្ងៃនេះលោកអ្នកអាចជួបមនុស្សមកពីចម្ងាយបាទអញ្ចឹងអាចជួបអ្នកមកពីឆ្ងាយអាចជាបងប្អូនអាចជាមិត្តភ័ក្តិអាចជាម៉ួយឬក៏អាចជាអីផ្សេងអញ្ចឹងទៅដែលគាត់មកពីចម្ងាយហ្នឹងអាចនាំរឿងល្អចូលមកបាទអញ្ចឹងរឿងល្អនោះមិនដឹងជារឿងអីទេហើយគាត់ដឹងថារឿងនោះវាហាក់មានបំណងហាក់
đôi tha chỉ riêng môi đài là lục nè pong vơ rồi còn nè đài miên bầm non trong thưa ở vay môi pi du hao chân tới có ai bị phía xa phân pẹ kìm nè nụ bàn bà chẳng ngày nắng ai phân pẹ cái bàn mẹp nè để mau pi chùm ngái phụ khi châu mau phía xa một dương nắng kia nom rừng lò mà dương ngày mình đang thà chỉ riêng ấy tế là lục nè kịch pong nằng bà chẳng ba thì dây bị pa nhà hà lôi cả vĩnh sầm rạp ở lục nè nó không ngày này đấy cứ miên phiệp là o và xài tràn hay chùm nô nắng có ai bàn mà bị cặp đo prạo bật thom vì nè đặt tây rư sạch nhiệt rồi bỏ lục nè phong đài bà đằng thà lô bong ôn mật phẹ rồi còn nè na cái trâu pan rồi chẳng cho ca cái vô prạo mà ao lên nhưng tư chẳng lục nè ảnh mình liệp đời mình đang thà liệp nó chỉ liệp ấy rồi các bạn nói Việt Nam thế chôn cá ai kê cho bẹt lui play ấy mình cao mau chân tới khi vô mà ao ngày năng từ cái thà lôi năng thở bỏ chào lấy khi vô mà ao chân từ và hay chụp pua riêng càng nhiều bình sầm rạp lục nè làประกอบ càng nghĩa cứ thà lục nè mình thà ai cái chôn rư thưa càng nhiều rồi thì lỗ nè nâng trâu ban cây chuối trùng trền và chỉ mật rùm cà nghia chỉ mê dân từ chẳng ở miền kê sờ lạnh rộp an tràn đây cái dân flot vừa lo trong bụi kê trong bụi nè chật khang chẳng á nè hà thanh nè thua ca trong bụi kia rồi nè đại dân flot tụm nụm rong tới xe đập là lấy cái khai chỉ mê với cái nó khơi nhà ca dân flot chui tục rẽ kênh chân tờ chân ca phường phường lọ rồi bỏ dương nắng cứ vì chui hột phong mà dương hay bà miên mà non clap đô ca nghe đưa tu nè tiếc cứ khơi tha tờ tua ban chuột chạy tại mà đó rồi trường lê rồi bao lụng nè cứ khơi tha ngày ní cứ lọ pro sa khlang non ca clap đô ní tái trấu khật khom sang bồn nè rồi lụng nè cứ chỉ mà nuôi đặt phường 4 chất mê ta chẳng cứ thưa ấy mùi muối rung túng riệp xa sẵn đọc rồi này phương riêng là o chỉ mùi mất rung ca nghi ở bàn tràn xâm hẹp và chịp ca nghi bỏ dương đó dương mình bạch từ chọn vô chanh tì bà này tha dương thưa tà o trong khu kê từ thì ật một không sang của sao pháo bồn kết thầy dân phơi 4 cho mùi kỳ từ chẳng dương được bàn được tua của sao pháo 4 chui trong chơi để xây dưỡng oi là ó lơ lâu càng nghỉ sầm ráp nèประกอบ rồi bò được xì vinh ngày ní cứ thà lụa đố miền cà lụa chênh tinh châu đôi sọp mũi đòn tại bà sân chỉ trong ai lụa đách cứ trâu che pra krương cỏ ốp nở lơ khuôn nở lơ cần lại trong vinh khuôn nó cứ oi cỏ ốp oi ngôi oi miên phiếp tha trôi máu cứ sọt sải bà dân thời tranh từ cáo rồi xì cáo cứ khăn khuôn cứ từ tại sát cứ phơi dần ná cứ oi lưng đây mà đón cứ tiên về xây dựng khăn chỉ phải sách cứ nam dưới nó cứ chỉ nam đá trôi cho đặc cư nâng đài bà rồi chun cáo dương ai trường nắng với chui tòng sầm rõ dướng tòng hồng suối một dướng hay nắng rụt riêng cài dướng áo tẹt tiếng những lối trồi màu bà hai chồng pua sát than phiếp snai hà vinh sầm rạp lục nẹt đại miền cu nẹt để nấu lưu lục nẹt miền cài dục yul khỉ tràn dục yul khỉ ốc là ơn sờ lanh khỉ đôi tức nằng tray chứ ngày nằng tận té tận tâm nằng nút cứ trâu che chùm này pê này dây riêng là o chùm mùi khỉ bằng tham tiết đầm bay áo canh té là o prasa chấm pua cá thưa đầm na ti chất ti ngày vĩnh cứ mình miên ở với chi pan hà tề khi ta sọc đông Romania cài lành hay sầm rạp thằng ngày ní lệ hồng xuôi sầm nang rồi bỏ lục nè cứ lệ trầm bấy lệ trầm búa nằng lệ trầm pi nằng lệ cú miên đồ chia lệ hốc sập trầm môi nằng lệ chất sập trầm bay hay po đại nom sầm nang nó cứ po so
ពណ៌ក្រហមនិងពណ៌ផ្កាឈូកដែលនាំសំណាងគឺទិសខាងកើតទិសខាងត្បូងហើយនឹងទិសឦសានសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំខាលធាតុឈើពងយៈស្រីរាសីនៅក្នុងថ្ងៃនេះគឺថាឡើងខ្ពស់ត្រដែតតែម្ដងអាយ៉ាឡើងខ្ពស់ត្រដែតអញ្ចឹងទឹកមុខនឹងក៏ហាក់ជាមានភាពជឿជាក់ទុកចិត្តទំនុកចិត្តពេញទំហឹងមានស្នាមញញឹមបញ្ចេញមកដោយធម៌ពលហុងស៊ុយតែម្ដងហើយមានសំណាងមានលៀបចូលមកដល់ប៉ុន្តែត្រូវរក្សាទឹកមុខញញឹមញញែមឲ្យបានច្រើនព្រោះថានៅក្នុងថ្ងៃនេះអាចមានលៀបហូរចូលមកចាំណាអាចមានលៀបហូរចូលមកប៉ុន្តែត្រូវតែញញឹមញញែមនិយាយឲ្យទន់ភ្លន់និយាយឲ្យសុភាពរាបសារពីព្រោះថ្ងៃនេះអាចទាញលុយចូលមកបានលៀបហេងហើយចំពោះលោកអ្នកដែលប្រកបមុខរបររកស៊ីជួញដូរវិញគឺមានការរីកចម្រើនជឿនលឿននិងបើចង់បើករបរថ្មីក៏ជាពេលល្អប្រសើរផងដែរតែកុំភ្លេចថាលោកអ្នកទទួលសំណាងនោះបានមកពីការរាក់ទាក់ញញឹមទៅកាន់អ្នកដទៃឲ្យបានច្រើនត្រូវចាំណាបានមកពីការរាក់ទាក់ញញឹមទៅកាន់អ្នកដទៃឲ្យបានច្រើនកន្លែងនេះហើយដែលសំខាន់សម្រាប់អស់លោកអ្នកណាហើយរីឯសេចក្តីស្នេហាប្រុសស្រីកំឡោះក្រមុំវិញគឺមានភាពស្រស់ស្រាយនឹងបើមានចំនួនវិវាទអីជាពេលវេលាល្អក្នុងការហៅគ្នាមកហៅមកដោះស្រាយហៅមកស្រស់ស្រួលគ្នាវិញព្រោះថាថ្ងៃនេះមុនស្នេហ៍មុខលោកអ្នកហាក់បញ្ចេញពន្លឺមកហើយអញ្ចឹងបញ្ចេញមកហើយអញ្ចឹងហាមកនិយាយទុនភ្លុនរាក់ទាក់ញឹមញែមទៅកាន់ដើម្បីអីយើងត្រូវរើគ្នាវិញមកអញ្ចឹងទៅអាហ្នឹងហើយថ្ងៃនេះគឺជាថ្ងៃល្អមិនថាស្នេហាឬឲ្យតែតំណាក់តំណងគឺអាចសាផ្សារបានថ្ងៃនេះហើយចំពោះការធ្វើដំណើរជាទីជិតឬទីឆ្ងាយវិញគឺឃើញថាมันមានអ្វីជាបញ្ហានោះទេគឺសុខសាន្តតែម្ដងសប្បាយរីករាយហឹកហាក់គឺហាជប់លៀងអីអូខេថ្ងៃនេះគឺសប្បាយដោយសារអីរាសីឡើងខ្ពស់មែនតែនថ្ងៃនេះហុងស៊ុយលុយជុតឈឹបមកបាទហើយសម្រាប់ថ្ងៃនេះដែរគឺក៏មានលេខហុងស៊ុយដែរគឺលេខរបស់អ្នកគឺលេខ2លេខ1និងលេខ6និងលេខគូមានដូចជាលេខ72និងលេខ18ហើយសម្រាប់ពណ៌ដែលនាំសំណាងនោះគឺពណ៌មាសពណ៌ក្រហមនិងពណ៌បៃតងសម្រាប់ទិសដែលនាំសំណាងគឺទិសខាងលិចទិសខាងជើងហើយនិងទិសនិរតីបាទសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំថោះធាតុឈើពងមនុស្សស្រីរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតបាទកប់ពពកចឹងលោកអ្នកមានភាពជឿជាក់លើខ្លួនឯងនិងមានគេតាមជួយជ្រោមជ្រែងមិនថានៅទីកន្លែងណាទេបាទរាសីឡើងខ្ពស់ប៉ុណ្ណេះហើយទៅដល់ទីណាក៏ទទួលបានជោគជ័យមានគេណែបនិតចូលចិត្តស្រឡាញ់គេជ្រោមជ្រែងបាទហ្នឹងហើយរាសីឡើងបាទលោកអ្នកមានអារម្មណ៍ស្រស់ស្រាយណាស់ធ្វើអ្វីក៏បានសម្រេចដូចក្តីបំណងប្រាថ្នាអញ្ចឹងបាទហើយបាទនិយាយអំពីបញ្ហាលុយកាក់វិញសម្រាប់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺមានភាពល្អប្រសើរច្រើនតែគួរចាយវាឲ្យបានត្រឹមត្រូវជៀសវាងការចំណាយលើរឿងមិនគួរចំណាយបាទចំពោះរឿងការងារសម្រាប់អស់លោកអ្នកដែលមានការងារជាប្រចាំរបស់អស់លោកអ្នកគឺមានភាពល្អប្រសើរទៅមុខទោះថ្ងៃនេះលោកអ្នកមិនបានខំប្រឹងប្រែងក៏ដោយតែហាក់មានការសរសើរពីចៅហ្វាយនាយលើរឿងដែលលោកអ្នកបានធ្វើកន្លងមកតែបើថ្ងៃនេះលោកអ្នកខិតខំធ្វើឲ្យបានល្អថែមទៀតនោះលោកអ្នកនឹងទទួលបានរង្វាន់ជាការលើកទឹកចិត្តតែម្ដងហើយអាចបានឡើងឋានៈ
ឬឡើងប្រាក់ខែទៀតផងដែរបាទហើយចំពោះស្ថានភាពគ្រួសារវិញលោកអ្នកមានការយល់ចិត្តគ្នាច្រើនដោយសារតែថ្ងៃនេះទឹកមុខអ្នកស្រស់ស្រាយបានធ្វើឲ្យដៃគូហ្នឹងមានភាពកក់ក្ដៅជាមួយមែនតែនបាទនេះដោយសាររិស័យឡើងឯណាបងប្អូនអញ្ចឹងយើងត្រូវតែបន្ថែមរិស័យយើងដោយការធ្វើទង្វើល្អបាទការនិយាយល្អការរុះរាយការរាក់ទាក់បាទសម្រាប់ការធ្វើដំណើរទីចិត្តទីឆ្ងាយគឺមានភាពសប្បាយរីករាយទាំងទៅមកបាទសម្រាប់ថ្ងៃនេះលេខសំណាងរបស់អស់លោកអ្នកគឺលេខ6លេខ2និងលេខ8និងលេខគូមានដូចជាលេខ66និងលេខ99ពណ៌ដែលនាំសំណាងនោះគឺពណ៌ក្រហមពណ៌បៃតងនិងពណ៌ស្វាយទិសដែលនាំសំណាងនោះគឺទិសខាងកើតទិសខាងត្បូងនិងទិសអាគ្នេយ៍បាទសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរោងធាតុមាសអង្គទេវតាប្រុសរាសីថ្ងៃនេះល្អបង្គួរបាទល្អបង្គួរក៏អាចថាវាជាងល្អទៀតណាអញ្ចឹងតែល្អហើយវាមិនដូចអាក្រក់ទេអាក្រក់គឺអាចជួមរឿងរកម្មឬកោសប្រយ័ត្នប្រយែងច្រើនអញ្ចឹងរាសីវាគួបផ្សំជាមួយនឹងយើងដែរអញ្ចឹងរាសីល្អបង្គួរនេះគឺលោកអ្នកហាក់មានទេវតាតាមថែរក្សាការពារបាទអញ្ចឹងលោកអ្នកគឺជាមនុស្សម្នាក់ដែលមានទេវតាតាមថែរក្សាការពារអញ្ចឹងថ្ងៃនេះលោកអ្នកមានកម្លាំងធម៌ពលពិសេសដែលអាចឲ្យលោកអ្នកនឹងគិតត្រូវធ្វើត្រូវរាល់សពកិច្ចការទាំងពួងមិនថាតូចមិនថាធំបាទការគិតនេះគឺគិតទទួលបានផលវិជ្ជមានច្រើនដោយសារតែទេវតាតាមថែរក្សាហើយអញ្ចឹងថ្ងៃនេះត្រូវរូតរះធ្វើការងារដែលល្អល្អឲ្យបានច្រើនដូច្នេះលោកអ្នកត្រូវចេះរំលឹកគុណបាទរំលឹកគុណអ្នកមានគុណដែលលោកអ្នកគិតថាមានអារម្មណ៍ថាចង់នឹកគុណដែលធ្លាប់មានគុណអ្នកណាដែលមានគុណជាមួយលោកអ្នកអញ្ចឹងណាព្រះពុទ្ធព្រះធម៌ព្រះសង្ឃឪពុកម្ដាយយាយតាអីដែលគាត់មានគុណមកលើយើងហ្នឹងគឺរំលឹកគុណឲ្យបានច្រើនដើម្បីទទួលបានកុសលផលបុណ្យលាភសក្ការៈនិងមានការថែរក្សាចូលមកបាទដើម្បីជួយដួងរាសីហ្នឹងឲ្យកាន់តែមានពន្លឺបានពេញមួយថ្ងៃនៅថ្ងៃបន្តទៀតយើងអនុវត្តជាប្រចាំទៅនឹងរាសីហុងស៊ុយអីឡើងតាមក្បាច់តាមក្បួនតម្រាសាស្ត្របាទហើយបាននិយាយពីបញ្ហាលុយកាក់សម្រាប់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺมันមានអ្វីគួរកត់សម្គាល់ទេអាចថារដងរចូលប្រមាណគឺដូចសពដងអញ្ចឹងបាទគឺអត់ដឹងអាពីរចូលហើយខាតបង់ឬអត់មានទេអញ្ចឹងប៉ុន្តែខាតបង់ហ្នឹងខាតទៅលើអីគឺការចាយវាយបាទគេឲ្យប្រយ័ត្នហ្នឹងប្រយ័ត្នការចាយវាយដែលមិនត្រឹមត្រូវផ្ដេសផ្ដាសចាយដែលថាចាយទៅហើយវាអត់មកវិញចាយមិនដូចថាចាយហើយវាអាចថាបើចំហេងវាបានវិញចំណេញមកវិញអញ្ចឹងទៅនេះចាយនេះគឺទៅបាត់ហើយបានចាយរបស់ដែលគេហៅថាជាបំណុលចាយទៅគឺបានបាត់តែម្ដងហើយចំពោះរឿងការងារសម្រាប់អស់លោកអ្នកដែលមានការងារជាប្រចាំការងាររបស់អស់លោកហាក់មានភាពរលូនទៅមុខដោយសារតែភាពវៃឆ្លាតលើការងាររបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះលោកអ្នកអាចមានដំណឹងល្អដែលអ្នកទន្ទឹងរង់ចាំយូរមកហើយបាទតែទន្ទឹងរង់ចាំអីវាប៉ុណ្្នឹងការងារហ្នឹងមានតែឡើងប្រាក់ខែហើយឡើងតំណែងឬក៏បដូរមុខងារទៅកន្លែងណាដែលស្រួលឬក៏អាចជំនួយអីដល់យើងឲ្យវាសប្បាយចិត្តយើងក្នុងការផ្លាស់ប្ដូរយើងចង់អីមុនមកអញ្ចឹងទៅហើយសម្រាប់អ្នកប្រកបរកស៊ីរបររកស៊ីវិញថ្ងៃនេះគឺការលក់ដូរហ្នឹងមានការលក់ចេញចូលដោយសពដងហើយបើការចង់ដាក់លក់អចលនទ្រព្យងាយអាចមានគេចាប់អារម្មណ៍ហើយគេចាប់អារម្មណ៍ឥឡូវដីរៀងស្ងាត់មែនប៉ុន្តែរាសីខ្ពស់អញ្ចឹងហើយសុយអាចលក់ដីភ្លាមដាច់ភ្លាមព្រោះជើងលេខអាចថាចំណេញលើអចលនទ្រព្យដែរឃើញទេបាទ
ហើយចំពោះស្ថានភាពស្នេហាសម្រាប់អ្នកដែលមានគូអ្នកនៅលាវលោកអ្នកអាចនឹងមានភាពចង់ឈ្នះគ្នាច្រើនដូច្នេះគូអត់ធ្មត់ខ្លះទៅមិនមានរឿងហើយបើការធ្វើដំណើរទីចិត្តទីឆ្ងាយគឺមានភាពសប្បាយរីករាយទាំងទៅនឹងមកសម្រាប់ថ្ងៃនេះលេខសំណាងរបស់អស់លោកអ្នកគឺមានលេខ3លេខ8និងលេខ1និងលេខគូមានដូចជាលេខ12និងលេខ67ហើយពណ៌សំណាងនោះគឺពណ៌សពណ៌ក្រហមនិងពណ៌ខៀវចំណែកឯទិសដែលនាំសំណាងគឺទិសខាងជើងសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំអាសាញ់ធាតុភ្លើងពងមនុស្សប្រុសរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតតែម្ដងបាទអញ្ចឹងធ្វើអីក៏ល្អដែរថ្ងៃនេះលោកនេះគ្រាន់តែក្រោកឡើងគឺមានអារម្មណ៍ថាពុះពេញដោយធម៌ពលនឹកឃើញរឿងការងារអីក៏មានអារម្មណ៍ថាស្រួលធ្វើការងារដែលសល់ប្រហែលហ្នឹងគឺយើងចងចាំថាយើងធ្វើប្រហើយថ្ងៃនេះល្អបាទមានស្ដីសួស្ដីចូលអញ្ចឹងទៅអញ្ចឹងការសម្រេចកិច្ចការអីផ្សេងគឺមានភាពល្អប្រសើរខ្លាំងបាទហើយទៅពឹងពាក់ណាក៏គេជួយដែររាសីឡើងប៉ុណ្ណេះគឺទឹកមុខទឹកមាត់អីគឺយើងគឺឡើងទៅលះតែម្ដងគឺដឹងថាទៅយកលុយឈឹបតែម្ដងបាទអញ្ចឹងយើងត្រូវតុបតែងខ្លួនមិនឲ្យសមមួយរាសីយើងជួនកាលរាសីឡើងយើងការបង្ងើយទៅខ្លួនឯងហ្នឹងក៏នេះដែរក៏ធ្វើឲ្យខ្លួនឯងហ្នឹងធ្លាក់មកវិញដែរអញ្ចឹងហើយជាពិសេសគឺខិតខំធ្វើបុណ្យដាក់ទានទៅជួបគេអីហ្នឹងគឺយើងអាចនិយាយបានថាយើងផ្ដល់ផលប្រយោជន៍ឲ្យគេខ្លះទៅណាកុំយើងគិតតែផលប្រយោជន៍ខ្លួនឯងអត់កើតទេព្រោះយើងបានរិស័យឡើងគឺចំណូលហ្នឹងគឺបានពីការធ្វើទានយើងពីជាតិមុនហើយនឹងជាតិនេះបាទនិយាយពីលុយកាក់វិញសម្រាប់អស់លោកអ្នកថ្ងៃនេះគឺឃើញថាទទួលបានច្រើនជាងសពដងបាទដាក់អីក៏លក់ដាក់អីក៏ដោះដែរលុយមកពីណាទេគឺអាចនិយាយបានថាគឺជុំវិញខ្លួនហ្នឹងគឺគាត់តែនិយាយតាណាគឺបានលុយហ្នឹងហ្នឹងណាគឺអញ្ចឹងតែម្ដងបាទហើយចំពោះរឿងការងារសម្រាប់អស់លោកអ្នកដែលមានការងារជាប្រចាំបាទការងារគឺមានភាពល្អប្រសើរគឺមើលឃើញថាស្នាដៃហើយការខិតខំនោះកន្លងមកនោះគឺនឹងទទួលបានផលនៅក្នុងរយៈពេលនេះបាទអ្នកអាចទទួលបានការតបស្នងពីចៅហ្វាយនាយហើយសម្រាប់អស់លោកអ្នកប្រកបរបររកស៊ីវិញគឺការលក់ដូរគឺមានការកើនឡើងខ្លាំងបាទទិញអីវ៉ាន់ទិញអីចូលគឺចេះនៅសល់ទេគឺមានអតិជនគាំទ្រច្រើនដោយសារតែភាពល្បីល្បាញរបស់យើងភាពវាថាធ្វើគេដិតដាមអារម្មណ៍ណាថាយើងធ្លាប់និយាយល្អឬធ្វើល្អជាមួយគេអញ្ចឹងទៅលក់ដូររបស់ល្អអីណាស្មោះត្រង់អាហ្នឹងគឺគេស្រឡាញ់ចូលចិត្តគឺគេដាច់នាំមួយថ្មីមកជូនយើងច្រើនបាទសម្រាប់ថ្ងៃនេះដែរលេខសំណាងរបស់អស់លោកអ្នកគឺមានលេខ1លេខ2និងលេខ5និងលេខគូមានដូចជាលេខ92និងលេខ11ពណ៌ដែលនាំសំណាងនោះគឺពណ៌សពណ៌ស្វាយនិងពណ៌ទឹកក្រូចទិសដែលនាំសំណាងគឺទិសខាងត្បូងទិសខាងលិចនិងទិសអាគ្នេយ៍បាទសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមមីធាតុភ្លើងពងទេវតាស្រីរាសីថ្ងៃនេះមិនសូវល្អទេហើយលោកអ្នកមិនសូវល្អតែមិនថ្មីទេយើងត្រូវតែទទួលស្គាល់ថាមានថ្ងៃខ្លះឡើងថ្ងៃខ្លះចុះជារឿងធម្មតាលោកអ្នកហាក់ធ្វើអ្វីៗតែមានការរាំងស្ទះបង្អាក់ដំណើរត្រូវចេះប្រុងប្រយ័ត្នជាពិសេសជិះឲ្យឆ្ងាយពីមនុស្សមានរឿងកុំចេះដោះស្រាយរឿងគេព្រោះលោកអ្នកអាចនឹងក្លាយជាជនរងគ្រោះដោយសារតែជួយដោះស្រាយរឿងអ្នកដទៃបាទចំពោះរឿងការងារសម្រាប់អស់លោកអ្នកដែលមានការងារជាប្រចាំការងាររបស់អស់លោកអ្នកថ្ងៃនេះហាក់មានសភាពមិនសូវជាល្អទេលោកអ្នកត្រូវធ្វើការដោយប្រុងប្រយ័ត្នលើការផ្លាំងភ្លាត់របស់អស់លោកអ្នកថ្ងៃនេះមិនថាអ្នកធ្វើបានល្អប៉ុណ្ណាទេក៏នៅតែមានគេនិយាយមិនល្អពីអ្នកឬចាប់កំហុសរបស់អ្នក
តែអ្នកត្រូវធ្វើដូចគ្មានរឿងអ្វីទាំងអស់ទើបអាចគេចផុតពីរឿងតូចតាចខ្លាចជារឿងធំបាទអញ្ចឹងគេចាប់អីចាប់ទៅយើងដឹងថាធ្វើការងារល្អគេចាប់បានយើងបដូរទៅថាគេចាប់បានគេខឹងយើងប៉ុន្តែយើងអរគុណគេដោយទឹកចិត្តរីករាយនឹងទទួលយកនៅកំហុសយើងគឺអានឹងអាចបានន័យថាយើងបានរំដោះខ្លួនកុំឲ្យវាចេះតែមានរឿងតូចខ្លាចជារឿងធំបាទសម្រាប់អ្នកប្រកបរបររកស៊ីវិញថ្ងៃនេះលក់ដូរបានតិតក់ដូចសពដងអញ្ចឹងអូយมันលក់បានពេញហ្មងលោកបាទអីទេលោកអ្នកត្រូវខំញញឹមបាទធ្វើខ្លួនឲ្យស្រស់ស្រាយស្អាតបាតទៅវាអាចជួយជ្រោមរាសីរបស់លោកអ្នកឲ្យល្អប្រសើរគ្រោះខ្លាចទៅជាលៀបវិញបាទនិយាយរឿងល្អធ្វើល្អបាទហើយបើសិនជាលក់មិនដាច់ខ្លះធ្វើបុណ្យឆ្លៀតពេលទៅធ្វើបុណ្យធ្វើទានអឺប្រឡែងសัตว์ប្រឡែងអីខ្លះបាទដើម្បីឲ្យអារម្មណ៍យើងស្រស់ស្រាយបានទទួលកុសលផលបុណ្យមកវិញក្នុងការរកស៊ីហ្នឹងបាទចំពោះស្ថានភាពស្នេហាសម្រាប់អ្នកមានគូនិងអ្នកនៅលីវលោកអ្នកមានសភាពពាក់មុខយៈដាក់គ្នាហើយមុខកញ្ញើដាក់គ្នាដូច្នេះបើអាចបានណាត្រូវអត់ធ្មត់ធ្វើចាញ់ខ្លះដើម្បីរក្សាទំនាក់ទំនងសំខាន់ណាស់កាលណាយើងទំនាក់ទំនងក្នុងផ្ទះមិនបានហើយយើងទំនាក់ទំនងដៃគូពាណិជ្ជកម្មទំនាក់ទំនងមួយភ្ញៀវនេះរឹតទៅទៀតរាសីនឹងអាចទាញឲ្យមានចំនួនបាទជាមួយនឹងដៃគូការធ្វើដំណើរទីចិត្តទីឆ្ងាយវិញមិនសូវល្អទេបើអាចបាននៅផ្ទះល្អជាងបាទសល់លុយសល់កាក់កុំដើរអត់ល្អទេបើគ្មានការសំខាន់ត្រូវទៅទេតែបើមានការត្រូវចេញសូមធ្វើការបួងសួងដល់ជំនាញផ្ទះវត្ថុស័ក្តិសិទ្ធិដឹងគុណដល់អ្នកមានគុណឬក៏ព្រះពុទ្ធធម៌សង្ឃអីហ្នឹងដើម្បីតាមជួយថែរក្សានិងនាំមកភាពជោគជ័យលើការបំពេញការងារនោះបាទហើយសម្រាប់ថ្ងៃនេះលេខសំណាងរបស់អស់លោកអ្នកគឺលេខ9លេខ6និងលេខ1និងលេខគូមានដូចជាលេខ16និងលេខ99ពណ៌ដែលនាំសំណាងគឺពណ៌ប្រផេះពណ៌ខ្មៅនិងពណ៌ល្មៀតទិសដែលនាំសំណាងនោះគឺទិសខាងជើងទិសខាងកើតហើយនិងទិសបច្ចឹមបាទសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមមែធាតុមាសពងទេវតាស្រីរាសីថ្ងៃនេះមិនសូវល្អទេលោកអ្នកហាក់មានអារម្មណ៍មិនសូវស្រឡះក្នុងខ្លួនដោយសារតែមានបញ្ហាគិតច្រើនដោយសារតែរាសីថ្ងៃនេះមិនសូវល្អអញ្ចឹងសូមកាត់បន្ថយការគិតរឿងដែលកន្លងដោះមិនទាន់ចេញគឺត្រូវប្រើសកម្មភាពធ្វើរឿងថ្មីឲ្យល្អលុះដល់ថ្ងៃដែលរាសីល្អបន្តិចសំយើងគិតទៅអាចរកផ្លូវបានយកអារឿងហ្នឹងមកគិតនៅពេលរាសីយ៉ាងឡើងទីសិនទៅយើងសម្រាកខ្លះណាព្រោះមើលទៅផ្លូវចិត្តយើងក៏មិនសូវសប្បាយចិត្តដែរមិនត្រឹមតែរាសីទេបើអ្នកខ្លះរាសីធ្លាក់ប៉ុន្តែក្នុងចិត្តគេយ៉ាងដូចថាគេបំផុសចិត្តគេឲ្យសប្បាយឲ្យរីករាយគេមុខគេហុងស៊ុយឡើងហ្នឹងគេតោងគ្នាអញ្ចឹងបាទតែមិនថ្មីទេយើងសម្រាកសិនហើយយើងចាំគិតនៅពេលក្រោយនេះគេហៅថាគិតឲ្យចំពេលបាទនិយាយអំពីបញ្ហាលុយកាក់សម្រាប់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺមិនមានអ្វីគួរឲ្យកត់សម្គាល់ទេតែគួរចាយវាឲ្យបានត្រឹមត្រូវហើយលុយកាក់ហ្នឹងណាបងប្អូនជាយាមសំចាញ់តិចបាទសំចាញ់តិចឃើញថាមួយរយៈនេះបងប្អូនចាយលុយច្រើនអញ្ចឹងសំចាញ់តិចដើម្បីជួយកាត់បន្ថយផ្លូវចិត្តយើងសប្បាយតែមួយផ្លេតតែពិបាកចិត្តនៅពេលដែលអស់លុយបាទអញ្ចឹងចំពោះរឿងការងារសម្រាប់អស់លោកអ្នកដែលមានការងារជាប្រចាំការងាររបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺមានការភ្លៀងភ្លាត់ច្រើនដោយសារតែខ្វះការប្រុងប្រយ័ត្នឬក៏ដោយសារយើងគេងមិនស្កប់គេងមិនលក់ស្រួលឬក៏យើងមានការគិតលំបាកចិត្តច្រើនពេកហ្នឹងវាធ្វើឲ្យភ្លៀងភ្លាត់អស់ហើយបាទអញ្ចឹងណាលោកអ្នកមិនត្រូវគិតច្រើនទេគឺត្រូវតែបដោត្រូវការងារសិនព្រោះការងារគឺជាឆ្នាំងបាយរបស់អស់លោកអ្នកហើយតើធ្វើម៉េចគឺតាំងចិត្តធ្វើឲ្យពេញដៃពេញជើងដោយសារតា
រាសីយើងវាមិនសូវស្រួលអញ្ចឹងយើងត្រូវតែខំខិតខំបំពេញការងារឲ្យច្រើនឲ្យលើសលប់ទោះមិនបានល្អក៏យើងបានធ្វើច្រើនខ្លះទៅវាអាចជួយកាត់បន្ថយហើយជៀសវាងនៅការមានរឿងមិនល្អជាមួយអ្នកកន្លែងការងារបាទចំពោះអ្នកប្រកបរបររកស៊ីវិញថ្ងៃនេះការលក់ដូរមានសភាពធម្មតាពុំមានការប៉ះពាល់អ្វីឡើយហើយមួយរយៈនេះលោកអ្នកគួរតែខិតខំរកអ្វីថ្មីដើម្បីបន្ថែមលើមុខរបរហ្នឹងបន្តិចទៀតអាចនឹងមានការចាប់អារម្មណ៍ពីភ្ញៀវផងដែរបាទចំពោះស្ថានភាពស្នេហាសម្រាប់អ្នកមានគូអ្នកនៅលីវលោកអ្នកមានភាពអែមល្ហែមដូចធម្មតាទេការធ្វើដំណើរទីចិត្តទីឆ្ងាយគឺមានភាពសុខដុមរមនានិងមានអ្នកមានបុណ្យតាមថែរក្សាផងដែរសម្រាប់ថ្ងៃនេះលេខសំណាងរបស់អស់លោកអ្នកគឺលេខ2លេខ7និងលេខ9និងលេខគូមានដូចជាលេខ33និងលេខ56ពណ៌ដែលនាំសំណាងនោះគឺពណ៌បៃតងពណ៌ខ្មៅនិងពណ៌លឿងទុំហើយទិសដែលនាំសំណាងនោះគឺទិសខាងត្បូងទិសខាងលិចហើយនឹងពីយប់បាទសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំវោកធាតុដែកពងយៈប្រោះថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកហាក់មានអារម្មណ៍ស្រស់ស្រាយមានធម៌ពលនៃកម្លាំងបុណ្យពីជាតិមុនដែលកសាងបុណ្យធ្វើអំពើល្អឬក៏ចេះដាក់ទានអញ្ចឹងហើយបុណ្យពីជាតិមុនហ្នឹងគឺបានជួយដូច្នេះថ្ងៃនេះលោកអ្នកចង់ធ្វើអ្វីគិតអ្វីគឺតែងតែបានគ្រប់ជ្រុងជ្រោយនិងបានល្អប្រសើរបើលោកអ្នកមានកម្រងធ្វើអ្វីគឺនឹងទទួលបាននូវភាពជោគជ័យជាក់ជាមិនខានហើយបាននិយាយអំពីបញ្ហាលុយកាក់សម្រាប់អស់លោកអ្នកវិញនៅក្នុងថ្ងៃនេះគឺមានភាពល្អប្រសើរខ្លាំងណាស់លោកអ្នកអាចមានអំណោយឬមានគេសងរបស់ឬមានគេមកទិញរបស់ដែលធ្វើឲ្យលោកអ្នកហ្នឹងទទួលបានប្រាក់ចំណេញបាទចំពោះរឿងការងារសម្រាប់អស់លោកអ្នកដែលមានការងារជាប្រចាំនោះគឺថាមានភាពល្អប្រសើរនិងមានការជួយជ្រោមជ្រែងពីអ្នករួមការងារផងដែរហើយថ្ងៃនេះដែរលោកអ្នកត្រូវតែព្យាយាមធ្វើការងារឲ្យបានចប់ចុងចប់ដើមឲ្យបានល្អបាទព្រោះផ្កាយសំណាងរបស់លោកអ្នកគឺបានចេញមកជួយអ្នកហើយឲ្យអ្នកទទួលបាននូវភាពជោគជ័យដើម្បីជាទុនទៅថ្ងៃក្រោយបើតាមជើងលេខលោកអ្នកអាចនឹងមានការគ្រោងឬក៏ឲ្យឡើងឋានៈនិងប្រាក់ខែជាដើមអាចថាដើមខែក្រោយឬក៏ខែក្រោយនឹងដើមខែឬក៏ចុងខែនឹងឯងតែទាមទារឲ្យលោកហ្នឹងខិតខំបន្តិចចាប់ពីពេលឥឡូវទៅដើម្បីទទួលបានលាភជ័យពីវត្ថុស័ក្តិសិទ្ធិឲ្យពរឲ្យលោកអ្នកបាទចំពោះស្ថានភាពគ្រួសារវិញលោកអ្នកមានការអាណិតស្រឡាញ់ខ្ពស់ពីដៃគូរបស់លោកអ្នកដោយសារតែអំពើល្អរបស់លោកអ្នកបានធ្វើចំពោះគេកន្លងមកអញ្ចឹងលោកអ្នកគឺទទួលបានក្តីស្រឡាញ់មកវិញបាទហើយចំពោះលេខនៃពណ៌សំណាងរបស់អស់លោកអ្នកវិញគឺមានដូចទៅមានដូចជាគេថាលេខ9លេខ8និងលេខ3ហើយចំពោះលេខគូគឺលេខ81និងលេខ28បាទពណ៌ដែលនាំសំណាងគឺពណ៌ប្រផេះពណ៌ខ្មៅហើយនឹងពណ៌ឈាមជ្រូកបាទហើយទិសដែលនាំសំណាងគឺទិសខាងលិចនិងទិសខាងកើតបាទសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរកាធាតុដែកពងយៈប្រោះរាសីថ្ងៃនេះល្អបង្គួរថ្ងៃនេះលោកអ្នកអាចនឹងជួបមនុស្សមកពីឆ្ងាយបាទមកពីចម្ងាយហើយអាចជាមនុស្សស្រីផងដែរបាទ
ជាមីងបងប្អូនសាច់ញាតិឬអ្នកដែលធ្លាប់ស្គាល់គ្នាចិត្តដិតពីមុនហ្នឹងគឺគេនាំរឿងល្អមកប្រាប់ហើយលោកអ្នកហាក់ដូចជាមានបំណងចង់ផ្លាស់ប្ដូរកន្លែងការងារចង់ពឹងពាក់គេហ្នឹងគឺគេមកហើយគេមកដើម្បីជួយយើងបាទនិយាយពីលុយកាក់សម្រាប់ថ្ងៃនេះលោកអ្នកគឺមានភាពល្អប្រសើរច្រើនហើយចំណូលអាចបានមកពីការដាក់ទុនដែលចំណេញក្នុងរយៈពេលខ្លីបាទឬក៏អាចចំណេញមកពីការជួយអ្នកដទៃអញ្ចឹងទៅគេផ្ដល់ផលចំណេញគេមានទទួលបានផលចំណេញគេឲ្យចំណូលមកយើងអាចថាជា commission អញ្ចឹងទៅបាទចំពោះរឿងការងារសម្រាប់អស់លោកអ្នកដែលមានការងារជាប្រចាំលោកអ្នកនឹងត្រូវបានគេជួយជ្រោមជ្រែងបាទគេជួយទំនប់បំរុងគេជួយប្រាប់គេជួយណែនាំឲ្យយើងនឹងដើរផ្លូវល្អគឺធ្វើល្អហើយឈានទៅដល់ការជោគជ័យបាទព្រោះថាជើងលេខរបស់លោកអ្នកហ្នឹងគឺប្រសើរខ្លាំងលើការផ្លាស់ប្ដូរពីតូចទៅធំបាទមិនដឹងថាការងារឬក៏ប្រាក់ខែទេបាទសម្រាប់អ្នកប្រកបរបររកស៊ីថ្ងៃនេះការលក់ដូរបាទចំពោះការលក់ដូរគឺមានការលក់ចេញទិញចូលដោយសពដងបាទបើសិនជាខិតខំប្រឹងប្រែងបាទផ្សព្វផ្សាយធ្វើភាពទាក់ទាញនៅចំកន្លែងរកស៊ីឬក៏ខ្លួនឯងនឹងចេញទៅរកស៊ីហ្នឹងគឺការលំអងនៅគ្រឿងអដូចជាក្លិនបាទឬក៏ការស្លៀកពាក់ហ្នឹងគឺជារឿងចម្បងពីរហ្នឹងគឺសំខាន់ការស្លៀកពាក់ហើយនឹងក្លិនខ្លួនបាទចេះបាញ់នៅទឹកអប់ដើម្បីឲ្យមានភាពក្រអូបប្រហើរក្នុងការទាញទ្របចូលបាទចំពោះស្ថានភាពស្នេហាសម្រាប់អ្នកមានគូនិងអ្នកនៅលីវលោកអ្នកគឺមានការយោគយល់គ្នាច្រើនហើយអាចមានដៃគូនឹងមានរបស់អីយកមកឲ្យបាទយកមកជូនអាចថាមានរឿងល្អមកប្រាប់អីអញ្ចឹងទៅបាទការធ្វើដំណើរទីចិត្តទីឆ្ងាយហ្នឹងគឺអត់មានអីជាបញ្ហានោះទេសម្រាប់ថ្ងៃនេះលេខសំណាងរបស់លោកអ្នកគឺលេខ3លេខ6ហើយនិងលេខ2និងលេខគូមានដូចជាលេខ18និងលេខ82ពណ៌ដែលនាំសំណាងនោះគឺពណ៌សពណ៌ប្រផេះនិងពណ៌ខៀវទិសដែលនាំសំណាងគឺទិសខាងកើតទិសខាងត្បូងនិងបច្ចឹមបាទសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំចធាតុដីពងយៈស្រីរាសីឡើងខ្ពស់ត្រដែតថ្ងៃនេះលោកអ្នកនឹងមានការណាត់ជួបពីសំណាក់មិត្តភ័ក្តិឬអ្នកស្គាល់គ្នាដែលខានជួបគ្នាយូរដើម្បីពិភាក្សាគ្នាពីការនឹករលឹកឬអាចនឹងមានការបង្ហាញផ្លូវរឿងល្អៗទាក់ទងនឹងរឿងការងារនិងការរកស៊ីផ្សេងៗបើនិយាយពីបញ្ហាលុយកាក់សម្រាប់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺមានភាពល្អប្រសើរច្រើនតែមិនគួរផ្ដល់លុយកាក់ទៅឲ្យអ្នកដទៃខ្ចីឬជួយគេនោះទេចំពោះរឿងការងារសម្រាប់អស់លោកអ្នកដែលមានការងារជាប្រចាំការងាររបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺមានភាពល្អប្រសើរច្រើនតែមានភាពមមាញឹកបន្តិចហើយដោយសារតែមិត្តរួមការងារអាចមានធុរៈដែលធ្វើឲ្យលោកអ្នកនឹងត្រូវបំពេញចំនួនគេច្រើនតែអ្វីដែលធ្វើនោះនឹងហុចផ្លែផ្កាមកវិញនៅថ្ងៃក្រោយសម្រាប់លោកអ្នកដែលប្រកបរបររកស៊ីថ្ងៃនេះមានការគាំទ្រច្រើនពីភ្ញៀវនិងអាចមានគេនាំលៀបយកមកឲ្យផងដែរហើយចំពោះស្ថានភាពស្នេហាសម្រាប់អ្នកមានគូអ្នកនៅលីវលោកអ្នកហាក់មានការយកចិត្តទុកដាក់ចំពោះគ្នាច្រើនជាងសពមួយដងការធ្វើដំណើរទីចិត្តទីឆ្ងាយសប្បាយរីករាយមិនគួរទៅតំបន់សមុទ្រនោះទេអាចមានការបញ្ហាផ្សេងអាចលងទឹកអាចអីអញ្ចឹងទៅណាបាទអាចក្តៅអាចធ្វើមានបញ្ហាក្តៅខូចស្បែកឬអីអញ្ចឹងទៅបញ្ហាផ្សេងទាក់ទងនៅតំបន់សមុទ្រហ្នឹងណាសម្រាប់ថ្ងៃនេះដែរលេខសំណាងរបស់អស់លោកអ្នកគឺមានលេខ4និងលេខ2ហើយនិងលេខ1និងលេខគូមានដូចជាលេខ12លេខ73
ហើយពណ៌ដែលនាំសំណាងនោះគឺពណ៌ខ្មៅពណ៌ស្វាយនិងពណ៌ក្រហមទិសដែលនាំសំណាងគឺទិសខាងកើតទិសខាងត្បូងនិងទិសនិរតីបាទសម្រាប់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំកុរធាតុទឹកពងមនុស្សស្រីរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតបាទកប់ពពកចឹងលោកអ្នកមានភាពជឿជាក់លើខ្លួនឯងនិងមានគេតាមជួយជ្រោមជ្រែងមិនថានៅទីកន្លែងណាទេបាទរាសីឡើងខ្ពស់ប៉ុណ្ណេះហើយទៅដល់ទីណាក៏ទទួលបានជោគជ័យមានគេណែបនិតចូលចិត្តស្រឡាញ់គេជ្រោមជ្រែងបាទហ្នឹងហើយរាសីឡើងបាទលោកអ្នកមានអារម្មណ៍ស្រស់ស្រាយណាស់ធ្វើអ្វីក៏បានសម្រេចដូចក្តីបំណងប្រាថ្នាអញ្ចឹងបាទហើយបាទនិយាយអំពីបញ្ហាលុយកាក់វិញសម្រាប់អស់លោកអ្នកនៅក្នុងថ្ងៃនេះគឺមានភាពល្អប្រសើរច្រើនតែគួរចាយវាឲ្យបានត្រឹមត្រូវជៀសវាងការចំណាយលើរឿងមិនគួរចំណាយបាទចំពោះរឿងការងារសម្រាប់អស់លោកអ្នកដែលមានការងារជាប្រចាំរបស់អស់លោកអ្នកគឺមានភាពល្អប្រសើរទៅមុខទោះថ្ងៃនេះលោកអ្នកមិនបានខំប្រឹងប្រែងក៏ដោយតែហាក់មានការសរសើរពីចៅហ្វាយនាយលើរឿងដែលលោកអ្នកបានធ្វើកន្លងមកតែបើថ្ងៃនេះលោកអ្នកខិតខំធ្វើឲ្យបានល្អថែមទៀតនោះលោកអ្នកនឹងទទួលបានរង្វាន់ជាការលើកទឹកចិត្តតែម្ដងហើយអាចបានឡើងឋានៈឬឡើងប្រាក់ខែទៀតផងដែរបាទហើយចំពោះស្ថានភាពគ្រួសារវិញលោកអ្នកមានការយល់ចិត្តគ្នាច្រើនដោយសារតែថ្ងៃនេះទឹកមុខអ្នកស្រស់ស្រាយបានធ្វើឲ្យដៃគូហ្នឹងមានភាពកក់ក្ដៅជាមួយមែនតែនបាទនេះដោយសាររិស័យឡើងឯណាបងប្អូនអញ្ចឹងយើងត្រូវតែបន្ថែមរិស័យយើងដោយការធ្វើទង្វើល្អបាទការនិយាយល្អការរុះរាយការរាក់ទាក់បាទសម្រាប់ការធ្វើដំណើរទីចិត្តទីឆ្ងាយគឺមានភាពសប្បាយរីករាយទាំងទៅមកបាទសម្រាប់ថ្ងៃនេះលេខសំណាងរបស់អស់លោកអ្នកគឺលេខ6លេខ2និងលេខ8និងលេខគូមានដូចជាលេខ66និងលេខ99ពណ៌ដែលនាំសំណាងនោះគឺពណ៌ក្រហមពណ៌បៃតងនិងពណ៌ស្វាយទិសដែលនាំសំណាងនោះគឺទិសខាងកើតទិសខាងត្បូងនិងទិសអាគ្នេយ៍បាទចំពោះហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃនេះមានប៉ុណ្ណឹងសូមជូនពរពុកម៉ែបងប្អូនសុខសប្បាយរកទទួលទានមានបានទាំងអស់គ្នាណា